មនុស្សពីរនាក់ត្រូវបានរំដោះចេញពីអគារភ័យឆេះកាស៊ីណូ7ជាន់ត្រពាំងផ្លុងដោយកម្លាំងស្នងការខេត្តត្បូងឃ្មុំអគារភ័យបានឆាបឆេះនៅចំណុចកាស៊ីណូ Grand Golden កាស៊ីណូ7ជាន់ស្ថិតនៅភូមិត្រពាំងផ្លុងទី1ឃុំត្រពាំងផ្លុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំ ករណីនេះត្រូវបានកម្លាំងអាជ្ញាធរខេត្តត្បូងឃ្មុំនិងកម្លាំងសហការនៃអធិការដ្ឋានស្រុកទិនបៀនប្រទេសវៀតណាមលទ្ធផលបានពន្លត់និងរំដោះមនុស្សពីរនាក់បានដោយជោគជ័យនៅវេលាថ្ងៃត្រង់ទី3ខែវិច្ឆិកាឆ្នាំ2021បើតាមការបញ្ជាក់ពីលោកឧត្តមស្នេយ៍តូចិននីស្នងការខេត្តត្បូងឃ្មុំបានបញ្ជាក់ឲ្យដឹងថាក្រោយពីលោកបានទទួលព័ត៌មានថា នៅក្រុមហ៊ុនកាស៊ីណូក្រេនកូលដិនកាស៊ីណូ7ជាន់មានករណីអគីភ័យកើតឡើងនៅចំណុចក្នុងកាស៊ីណូក្រេនកូលដិនកាស៊ីណូ7ជាន់អគារទី6ជាន់ទី7ស្ថិតនៅក្នុងភូមិត្រពាំងផ្លុងទី1ឃុំត្រពាំងផ្លុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំយើងបានចាត់កម្លាំងនៃអធិការដ្ឋាននគរបាលស្រុកពញាក្រែក សហការជាមួយកម្លាំងរថយន្តពលុតអគីភ័យនៃស្នងការខេត្តត្បូងឃ្មុំព្រមទាំងកម្លាំងស្នងការនគរបាលខេត្តត្បូងឃ្មុំសហការជាមួយកម្លាំងកងរាជវុធហត្ថខេត្តត្បូងឃ្មុំកម្លាំងប៉ោះនគរបាលច្រកទ្វារអន្តរជាតិត្រពាំងផ្លុងកម្លាំងវរៈការពារព្រំដែនគោកលេខ611ដប់ប្រាំកម្លាំងអគិសនីកម្ពុជាស្នាក់ការឃុំត្រពាំងផ្លុងស្រុកពញាក្រែកកម្លាំងគ្រូពេទ្យមន្ទីរពេទ្យខេត្តត្បូងឃ្មុំ និងមន្ទីរពេទ្យបង្អែកស្រុកពញាក្រែកនិងមានការចូលរួមសហការពីកម្លាំងជំនាញពន្លត់អគីភ័យស្រុកទិនបៀនប្រទេសវៀតណាមរថយន្តពីរគ្រឿងកម្លាំងចំនួន15នាក់ដឹកនាំដោយលោកអធិការរងវៀនហ្វឹងជឿងសហការចុះអន្តរាគមន៍ធ្វើការពន្លត់អគីភ័យនៅចំណុចកើតហេតុខាងលើបានរលត់ដោយជោគជ័យទាំងស្រុងនៅវេលាម៉ោង13:10នាទីថ្ងៃដដែល ឧត្តមសេនីយ៍ស្នងការខេត្តបានបញ្ជាក់ទៀតថាករណីនេះកម្លាំងបានប្រើប្រាស់នៅរថយន្តពន្លត់អគីភ័យរួមមានរថយន្តពន្លត់អគីភ័យរបស់អធិការដ្ឋាននគរបាលស្រុកពញាក្រែកចំនួន1គ្រឿងរថយន្តពន្លត់អគីភ័យរបស់ស្នងការនគរបាលខេត្តត្បូងឃ្មុំចំនួន3គ្រឿងរថយន្តពន្លត់អគីភ័យរបស់ប្រទេសវៀតណាមចំនួន2គ្រឿងរថយន្តស្ទូចរបស់អគិសនីកម្ពុជាចំនួន1គ្រឿង រថយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យបង្អែកស្រុកពញាក្រែកចំនួន2គ្រឿងរថយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិនខេត្តត្បូងឃ្មុំចំនួន3គ្រឿងរថយន្តសង្គ្រោះបន្ទាន់របស់ប្រទេសវៀតណាមចំនួន1គ្រឿងផងដែរសរុបរថយន្តពន្លត់អគ្គីភ័យចំនួន6គ្រឿងប្រើប្រាស់ទឹកអស់ចំនួន23សិតរថយន្តសង្គ្រោះបន្ទាន់ចំនួន6គ្រឿងការខូចខាតអគារស្នាក់នៅចំនួន3បន្ទប់ អគារទី6ជាន់ទី7សង្គ្រោះមនុស្សចំនួន2នាក់ទី1ឈ្មោះជីយុទីនភេតស្រីអាយុ22ឆ្នាំជនជាតិវៀតណាមរបួសស្រាលទី2ឈ្មោះលីឡានភេតស្រីអាយុ24ឆ្នាំជនជាតិវៀតណាមរបួសស្រាលមូលហេតុឆ្លងចរន្តអគ្គិសនីទុស្សេខ្សែភ្លើង Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia